ខ្ញុំព្រះករុណាសូមនមស្ការថ្វាយបង្គំព្រះគ្រូប្រធានពុទ្ធកសមាគមព្រះសង្ឃខ្មែរនៅសហរដ្ឋអាមេរិកនិងជាព្រះគ្រូចៅអធិការនៃវត្តមុនីសតារាមយើងនេះផងព្រមទាំងសូមថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈសូមគោរពលោកពូអ្នកមីងបងប្អូនប្រុសស្រីព្រមទាំងក្មួយក្មួយទាំងអស់ជាទីរាប់អានដើម្បីនឹងគោរពរំលឹកនូវគុណសម្បត្តិនិងស្នាព្រះហស្តដ៏មហាអស្ចារ្យរបស់សម្តេចព្រះមហាសុមេធាធិបតីចូតញ្ញាណោជួនណាតខ្ញុំបករណានាងខ្ញុំមានសទ្ធាជ្រះថ្លាតតែងនៅកំណត់នេះដែលខ្ញុំប្រករណានាងខ្ញុំសូមអានដូចតទៅព្រះរាជជីវប្រវត្តិសង្ខេបរបស់សម្តេចព្រះមហាសុមេធាធិបតីចូតញ្ញាណោជួនណាតនៅថ្ងៃអង្គារ11រោចត្រូវជាឆ្នាំបូកខែផលគុណ11មីនាយើងមិនផុនក្នុងឆ្នាំ1883ជាថ្ងៃកំណើតព្រះមហាសម្តេចសុមេធាធិបតីចូតញ្ញាណោអ្នកប្រាជ្ញបីជួនណាតឈ្លាសវៃអសរសាស្ត្រកំណើតក្នុងខេត្តកំពង់ស្ពឺយើងធ្លាប់បានឮទាំងស្រីប្រុសគំរៀងសង្កាត់រកាកោះកងពិសីស្រស់ល្អសោភីមានដានាមយុគបៃតាព្រំជួនគ្រួសារសំសួនមានបុត្រ2អង្គាជួននោះសុផុនមន្ត្រីព្រះអនុជនៃអង្គសម្ដេចកាលបានព្រះជន12ឆ្នាំបៃតាបាននាំទៅផ្ទុកដាក់ទៅរៀនអក្សរពីសំណាក់លោកគ្រូសោតម្នាក់ឈ្មោះកែម៉ននៅវត្តពោធិព្រឹក្សហៅពលយងសង្កាត់រលាំងកានតែម្ដងគឺនៅក្នុងខេត្តកណ្ដាលផងព្រះអង្គផ្ចិតផ្ចង់រៀនភាសាសម្ដេចបានបួសជាសាមណេរក្នុងព្រះជន្មា14វស្សាក្នុងសំណាក់ព្រះគ្រូទេពសោណានៅវត្តឧណាឡោមភ្នំពេញព្រះជន្ម21ព្រះវស្សាបានសូមឧបជារៀបបំពេញភាពជាភិក្ខុយ៉ាងពេញលេញនៅវត្តដើមវិញពោធិព្រឹក្សាដោយមានព្រះពុទ្ធឃោសាចារ្យមកកេតដែលជាឧបជាបំពេញភិក្ខុតាមវេលានាមបញ្ញត្តិជាចោតញ្ញាណោឧបសម្បទាភិក្ខុហើយទ្រង់មិនកន្តើយនិមន្តមកវត្តអូណាឡោមបន្តយកសិក្សារិះរកគន្ថធុរៈសម្តេចព្រះសង្ឃរាជមានសេចក្តីព្យាយាមយ៉ាងចលៈសិក្សាភាសាដោយឆន្ទៈចម្រើនអត្ថៈឆ្នះសង្ដតេបាលីសំស្ក្រឹតឬបារាំងប្រឹងប្រែងយ៉ាងខ្លាំងបានជោគជ័យសតែវិជាប្រដាប់ដោយនៃវយកលប្រពៃមកចាប់ក្រៃណាសម្តេចអាចប្រាស្រ័យតកតងសៀមលាវយួនផងភូមិលង្កាសម្តេចស្រាវជ្រាវរឹសកលភាសាអក្សរសិលាចារឹកជាដើម1915ត្រូវបានតែងតាំងជាគ្រូដ៏ឆ្នើមបង្រៀនបាលីល្បីរុងរឿងសាលានោះយើងស្គាល់ឈ្មោះថាពុទ្ធកវិទ្យាល័យសូរាមរិទ្ធត្រង់ជាសមាជិកជាលេខាតាក់តែងវចនានុក្រមខ្មែរកាន់កាប់កិច្ចការល្អបំផុតសម្តេចបានធ្វើជាសមាជិកនៃក្រុមពិនិត្យអក្ការវិរុទ្ធបោះពុំសៀវភៅបានគ្រប់មុខផ្សាយទូទាំងស្រុកយ៉ាងក្រំក្រិតព្រះអង្គជាសាស្ត្រាចារ្យបង្រៀនភាសាបាលីសំស្ក្រឹតខ្មែរនិងលាវផងថ្នាក់ទីបំផុតនៃស៊ីសវត្តមជ្ឈមសិក្សាព្រះអង្គក៏ជាចាងវាងនៃសាលាបាលីចន្ទខុសណាសពថ្ងៃបានកែឈ្មោះមកថាពុទ្ធកវិទ្យាល័យសូរាមរិទ្ធព្រះអង្គក៏ជាចៅអធិការនៅវត្តឧណាឡោមមែនពិតបង្រៀនអប្រមដល់បព្វជិតព្រមទាំងសាសនិកដោយឆន្ទៈ
សម្តេចបានតទួលនេតិជាអធិបតីនៃស្ថិរៈគឺជាសភាក្រុមជំនុំថ្នាក់ចំពោះអេតអរបស់សង្ឃនិងជាប្រធានគណៈកម្មការផ្សព្វផ្សាយកិច្ចការធម្មវិន័យផងពិនិត្យសៀវភៅដែលចងក្រងច្បាស់លាស់កន្លងតាមប្រវត្តិ ព្រះអង្គបានបំពេញកិច្ចការខាងពុទ្ធសាសនាយ៉ាងម៉ត់ចត់នាំប្រតិភូសង្ឃប្រតិបត្តិទៅទស្សនាវត្តកូសាំងស៊ីនទ្រង់បានដាស់តឿនប្រជាជាតិលាវឲ្យបានជ្រាបក្នុងការរៀនធម្មបរិយត្តិយ៉ាងប្រត់ប្រៀនពុទ្ធសាសន៍ត្រូវរៀនស្របកម្ពុជាឆ្នាំ 1950 មានគណៈប្រតិភូខ្មែរផងណាដឹកនាំកិច្ចការបានប្រយោជន៍បានបីបង្កើតពុទ្ធកសមាគមថ្នាក់ពិភពលោកសង្កេយនីបានជ័យជោគរៀបចំដោយលោកមហាធិបតី 1954 និមន្តទៅរាំងគូនសាជាថ្មីដឹកនាំប្រតិភូសង្ឃមន្ត្រីជួបជុំដើម្បីឆាត់សង្កេយនី ប្រវត្តិសម្តេចព្រះសង្ឃរាជមិនអាចរៀបអស់ឡើយណាចូលតាំងញាណសែនបញ្ញាជួនណាតអស្ចារអ្នកប្រាជ្ញខ្មែរឯគុណសម្បត្តិហួសប្រមាណមិនអាចរាប់បានឲ្យហូរហែខ្ញុំសូមសង្ខេបប្រាំផ្នែកទេសូមអរគុណខ្មែរស្ដាប់ឲ្យចាក់មួយវិរិយភាពខ្លាំងអណៃព្យាយាមពុះស្រែគ្រប់ឧបសគ្គទោះជាហត់នឿយឬពិបាក ព្រះអង្គមានវិរិយៈធរឹងពឹងព្រះអង្គមានវិរិយៈធរឹងពឹងមិនអាចថ្លឹងមួយយប់បានផ្ទំ4ម៉ោងប៉ុណ្ណឹងព្រះអង្គខំប្រឹងតែងសៀវភៅពីបដិភាណបញ្ញាវាងវៃឆ្លៃឆ្លាចេះទូទៅយល់ហេតុការរហ័សពេកកើហាក់ដឹងគោលដៅទុកមកយូរបើត្រង់រៀងកាន់ទីប្រជុំ ជាមួយអ្នកធំហើយគេសួរទ្រង់អាចឆ្លើយភ្លាមបានយ៉ាងធូរមិនបាច់គិតគូរឲ្យយូរឡើយបីវេសារច្ចបញ្ញាអង្អាចគ្រៀវខ្លាអាចឆ្លងឆ្លើយមិនតក់ស្លុតក្នុងទីប្រជុំឡើយប្រាជ្ញាពូហើយនឹងមោះមុតកិត្តនាមព្រះអង្គល្បីសុសសាយដល់ទីជិតឆ្ងាយក្នុងក្រៅស្រុកគុណសម្បត្តិប្រសើរលើសលប់ ខ្មែរចងចាំទុកក្នុងប្រវត្តិសាស្ត្រ៤ធម្មទេសនាកោសលឆ្លៀវវៃឆ្វេងយល់ធម្មទេសនាសម្ដែងសម្ដៅយកហេតុការណ៍ដែលមានខ្លឹមសារចំពោះមនុស្សព្រះធម៌ទេសនានៃសម្ដេចបំភ្លឺបរិស័ទផ្លូវត្រូវនិងខុសធ្វើកិច្ចការកុំខ្ជិលច្រអូសជីវិតខ្ពង់ខ្ពស់ព្រោះខិតខំ ប្រាំបណៃតៈសង្កម្មភាពសម្ដេចសង្ឃរាជដ៏ឧត្តមការងារបរិសុទ្ធរបស់ទ្រង់ជួយដល់សង្គមច្រើនពេកប៉ុនសម្ដេចមានព្រហ្មវិហារសង្គ្រោះសាធារណជនសម្ដេចមានហេតុផលល្អិតល្អន់ប្រសើរគ្រប់គ្រាន់រាល់សកម្មភាពទ្រង់មានកិច្ចការប្រចាំថ្ងៃព្រះអង្គខំក្រៃបង្រៀនទៀត ភិក្ខុសាមណេរអេតរូវៀតវិជាឡៃជាថ្នាក់ចន់ខ្ពស់ពេលយប់បង្រៀននៅឯកតមិនពោលនឿយហត់អ្វីទាំងអស់ទោះជាបព្វជិតឬក្រហមមិនធន់ទ្រាំសោះទាំងថ្ងៃយប់ព្រះរាជហឫទ័យមានមេត្តាព្យាយាមឧស្សាហ៍មិនសូវឈប់តាំងពីព្រលឹមទល់ព្រលប់មិនពោលធន់ថប់ថាចុករួយ ជួនកាលភ្ញៀវមកបង្គំគល់ទោះជារវល់ខ្លាំងក៏ដោយឆ្លៀតបដិសន្ធារកិច្ចហើយតែត្រង់មិនអោយនៅយូរទេព្រោះអីព្រះអង្គរវល់ណាស់បើមានពេលខ្លះត្រង់ទំនេរត្រង់ចែកលំនៃធរខ្លះដែរតាមពេលវេលាដោយសង្គួរសម្ដេចតែមានព្រះអង្គការបំភ្លឺធរអាផ្លូវលោកផ្លូវធរ ពន្យល់ឲ្យយល់ផ្លូវណាល្អទិសដាបវរឲ្យភ្ញៀវស្ដាប់ថ្ងៃទី 23 ខែកញ្ញាក្នុងឆ្នាំរកាខែភទ្របទមានហេតុអស្ចារគួរតក់ស្លុត
ព្រះអង្គអាពាធចុះក្នុងដើមទ្រូងគ្រូពេទ្យជាច្រើនមកពីនិតថែទាំជុំចិត្តគ្រប់ក្រសួងគិលានុបដ្ឋាមើលថែទួនអ៊ុសសំសួនថ្វាយព្រះអង្គតែទ្រង់ឥតមានធូរស្បើយសោះព្រះភក្ត្រក្រៀមក្រោះកាយស្លេកស្លាំងញាមើលមន្ត្រីភ័យផនផាំងពលរដ្ឋទុកខ្លាំងចិត្តអួលអាក់ថ្ងៃទី23ខែកញ្ញាស្រាប់តែព្រះអាសាសបសសៈរបស់ព្រះអង្គរលត់ស្ងាត់សោយទីវង្គតចោលយើងទៅក្នុងព្រះជន្មាយុ86មហាជនយើងព្រួយទុកសោកសៅសោកស្ដ